bành bố snai lu tẹ tông bẻ đông cho phong kê pro pon đam dương pro pon chong chi srei bom rong đal khmien khan sla đăng đai pro snai ប៉ុនហើយបដិជនខ្ញុំអើយនៅឡាយប្រាថ្នាខ្ញុំធ្វើឲ្យគេបាយបង់គ្រួសារបដិជនឬជាខ្ញុំអាក្រក់ម្លេះគេនឹងស្នាយបង់ប្តីគេប្រពន្ធគេជេរដាក់បន់ដងសាស្រឡាញ់ប្តីគេមានតែបញ្ហាទឹកភ្នែកសោកាខកហើយជាតិនេះគេនឹងស្នាយបង់ប្តីគេ